អនាគតពិធីករបវកញ្ញាចក្រវាលលើកទី69បង្កការភ្ញាក់ផ្អើលនៅក្នុងពេលនេះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងសម្រាប់ពិភពនៃវេទិកាប្រកួតសម្រស់ដោយសារតែបុរសសង្ហា Mario Lopez បានទទួលសិទ្ធិនិងបានប្រកាសជាផ្លូវការហើយថាលោកនឹងត្រូវធ្វើជាពិធីករដំណើរការកម្មវិធីប្រកួតសម្រស់បវរកញ្ញាចក្រវាលលើកទី69ដោយសារតែរូបសម្រស់ដ៏ស្រស់សង្ហាចំណេះដឹងទេពកោសលនិងបទពិសោធន៍ពេញខ្លួនរបស់លោកហើយគួរបញ្ជាក់ផងដែរថានេះមិនមែនជាលើកទី1នោះទេដែលលោកទទួលការងារដែលមនុស្សគ្រប់គ្នាប្រាថ្នាចង់បាននោះគឺលោកធ្លាប់បានឆ្លងកាត់រាប់ដងមិនអស់រួចមកហើយដូចជាកន្លងមកលោកធ្លាប់ធ្វើជាពិធីករក្នុងកម្មវិធី Miss Universe ជាមួយ Vanessa Minnillo និងកម្មវិធី Miss American ក្នុងឆ្នាំ2007ក្នុងកម្មវិធី Miss American ក្នុងឆ្នាំ2009និងឆ្នាំ2010ថែមទៀតផងដើម្បីទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលើពាក្យ Following ជំហានទី2ចុចលើពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលើពាក្យ Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ